ួស្តីបងប្អូនទាំងអស់គ្នាបងត្រីនោះស្រះនេះនេះត្រីច្រើនហើយត្រីច្រើនហើយច្រើនហើយទេដឹងថាមានចំនួនខ្ចីខ្ចីបងមិនថាអត់នេះក៏ដាក់នោះនោះនោះត្រីខែធ្លាក់ភ្លៀងខែធ្លាក់ភ្លៀងវារលឡើងក៏លាប់មួយអូអូអាថ្ងៃវាធ្លាក់ភ្លៀងមួយដំបូងវាលើរកខាងនេះក្បាលក៏គ្មានអាខ្នោះខ្ញុំឲ្យគូស៊ីទៅប្រហែលស្រែខ្នោះនឹងល្អនឹងល្អមែនតើខ្នោះផ្លឹកនឹងខ្ជិលអារ៉ាប់អូខ្នោះនឹងមិនមានកំកំតែខែមកនេះនេះកំកំទៅពីបានភ្លៀងមកទឹកហូបកាត់ទៅខ្ញុំមើលឆ្នាំនេះបានទឹកហូបកាត់ច្រើនវាអត់សូវអន់ត្រូវក៏ពីមាត់គោវិញរត់ខ្មៅដល់ពីអានោះខ្ញុំចងនឹងផ្លិតអស់តានេះផុសនឹងចောက်នឹងទុកខណ្ឌចောက်ប្រហែលថ្ងៃទេយសាស្ត្រុយតំទៅអត់ហើយទៅប្រឈ្នះវាលប្រហែលហាត់នេះ5ហាត់9ហាត់ខ្ញុំកាន់នៅបន្ទូច7ហាត់កន្លះដាក់ជាមួយទឹកខុនទឹកខុន5ហាត់បងអញអូបងបានណាបានសនៅបចុកហ្នឹងណាណាទៅដល់ណាណាគេឆក់ត្រីហ្នឹងនេះបាត់ភ្លឺបាត់ត្រីជុកជុំបាក់ប៉ាល់កុយន្តទៀតនេះតែរៀងរៀងក៏មិនងាប់ស្រូវគល់វាមលុបហើយវាគល់វាមលុបហើយមិនអីវាកុំទៅគល់វាអត់មានទឹកសោះហើយវាប្រេងប្រេងហើយយើងអត់បិទប៉ិនខែនេះមកបិទស្រូវពេញស្ទុះល្អហើយប៉ិនវាលឹកល្អពេកក៏វាមិនផ្លែល្អនោះនេះប៉ិនពេញល្អនោះពោះប៉ុណ្ណឹងនោះបញ្ជូតល្អលឹកល្អពេកស្កកទៅវិញស្លឹកពេកស្កកប៉ុណ្ណឹងទៅពេលលូតមកល្មមនោះអ្នកកែបកែបច្រើនបិទបាញ់ខាងខាងណាមកតែយើងអោយមើលសំណាញ់ទៀតយកឈប់សម្រាកនោះតដាក់ស្រះនោះសោះទួយបងបងនេះអាសោះតរនដាក់នោះកែភ្លេចភ្លេចត្បတ်នោះផុសនោះមិនស្រះសេពួរត្រេះជ្រៅហើយត្រេះជ្រៅមកជួននេះចូលនៅក្នុងរៀកក្នុងរៀងរៀកបន្តិចជួក្នុងចុះកាយ2ជាន់2ជាន់ជាន់2នោះមកចរិយអូសអពុយត្រីនឹងនោះ
ពូជត្រីត្រង់ព្រីងអូគាត់ត្រីចាញ់ច្រាស់អាតានេះផងគូខ្ញុំស៊ីអស់ខ្លះណាស់មករីទៀបក៏មូឃើញងឹតស្រូវពីបើហើយពីបើហើយគាត់ទៅនៅកណ្ដាលនៅបានតាទីអូទីម៉ានណូឃើញអត់នេះបាទតែធំទៀតមកស្នាញ់មកស្នាញ់ស្នំអឺប៉ះនេះចង់លុបបាត់ស្គឺសិតត្រូបាត់ហើយនោះត្រីអានេះហ៎ត្រប់ត្រីគេត្រប់ប៉ះនេះខ្លាំងហើយព្រោះមកស្នាញ់ត្បាត់មួយអូយថ្ងៃល្ងាចបានមកស្លោបងស្គៀងឯមុនមិនមកសម្លអញ្ចឹងអាក្លែងអូនោះតាមអូតាមស្រះហ្នឹងគាត់នេះគឺត្រីទឹកវិញតែនសមូរដូចឥឡូវវាវាអត់ទិនលើងចូលដូចត្រីវាអត់ទិនលើងត្រីទិនលើងខ្ញុំមិនសាខ្ញុំឲ្យវាហូរចេញចូលនេះស្រះមិនថាបិទកុំឲ្យហូរចូលក៏រត់ទៅត្រីហ្នឹងត្រីវានោះស្រះវាមិនយ៉ាងណាក៏វាស្គមស្គមវាមិនសូវនេះទេវាដូចស៊ីតាមស្រែជាមួយទៅពីខែត្រីលើងលូតចូលស្រះក្នុងរមលដៃខ្ញុំនៅក្នុងគោកក៏លូតចូលម្ដងចង់អូមកស្លោធំណាស់សិតអាត្រីខ្សាន់អានេះត្រីពទក់តែចឹងត្រីពទក់លូតចូលទឹកតាមស្រែក៏ក្តៅរត់រត់មករស្រះដល់ប្រាំងធំហ្នឹងដល់ប្រាំងនេះមើលអាខេធ្លាក់ភ្លៀងហើយឡើងទៅបំពងប៉ុណ្3 3មរៀមដៃទៅនោះមិនប្រាក់មិនស្ទូចទេស្ទូចចុះខ្ញុំខ្ញុំនឹងស្ទូចបាទនឹងអឺចំណងមួយនឹងប្រហែលឆ្នាំនឹងបានមែនយូបងមកផ្លែតនឹងនេះណាតោះស្ទូចខ្ញុំដាក់ទីចុះខ្ញុំដាក់ចុះទៅទៅអូខេនោះនោះនោះមួយទៀតចង់គូទៅលើនេះស្វាច្រើនចាដាក់ទីមួយថ្ងៃតិចនេះនេះត្រេះត្រេះមួយសិនបាទតែបើស្នាញ់បានហើយយើងឲ្យមកសាញ់ទៀតយើងអត់យកទេអូខេនោះចាំតបងនោះយើងអត់យកទេយកហូបទៅចាំមកគេទៅដាក់ចំណាក់ក្នុងជ្រុងក្បាលនឹងជ្រុងអូបង២៣ស្នាញ់បាទប៉ុណ្ណេះខ្លាំងណាអ
មើលគូស៊ីអត់វាលឺម៉ោងល្អជាងដើមទៀតហ៎លោះល្អខ្ញុំដាក់គូចូលមកទឹកហេចូល10ថ្ងៃនេះទាំងអស់នេះប្លែងស៊ីសុតប្រយអត់នេះទេដល់ពេលយើងមើលល្អ